ដោយថ្មឃើញសំណួរច្រើននៅក្នុង Facebook ដែលសាកសួរគ្នារឿងបោះបាយបិណ្ឌបាទថ្មញោមក៏ច្បាស់គ្រប់គ្នាខ្ញុំកណ្ដាក៏គិតថាប្រគុណម្ចាស់គ្រប់ព្រះអង្គនៅទូទាំងពិភពលោកដែលជាខ្មែរដូចគ្នាក៏ច្បាស់ទាំងអស់គ្នាតកតងរឿងខាងព្រះវិន័យហ្នឹងគឺច្បាស់ញោមញោមក៏ច្បាស់ដែរញាតិញោមញាតិញោមកំអាតិចទៀតចោលឡើយតាសើច្បាស់ទាំងអស់គ្នាថាជាបុណ្យប្រពៃណីជាតិរបស់យើងមិនចឹងហើយញោមមិនចឹងហើយញោមតាអត់មានអត់មានប្រទេសណាធ្វើដូចប្រទេសយើងទេថ្ងៃមុនថ្មទៅសាលារៀនគេឲ្យធ្វើអាសយមិនតកតងពីរឿង culture ខុសគ្នាតើយកអ្វីថ្មថាយកភ្ជុំបណ្ឌេយកមកនិយាយចាំគេសើចហ្មងខ្ញុំគេសើចគេបែបភាសានោះវាស្រដៀងរបស់គេអញ្ចឹងមិនបាននាំគ្នាសើចថ្មឆ្ងល់ដែរហើយបានថ្មនិយាយយើងមិនមែនប្រកែភាសាទេគាត់និយាយហេតុហេតុតិចតិចអញ្ចឹងថ្មចង់បញ្ជាក់ថាប៉ុននេះមិនមែនជាប៉ុនសាសនាពុទ្ធដែលព្រះអង្គឲ្យធ្វើ5 10ថ្ងៃអត់ទេបាទអត់ទេអត់មាន5 10ថ្ងៃព្រះអង្គឲ្យធ្វើទេតែយើងត្រូវថាក្នុងនាមខ្មែរត្រូវរក្សាប្រពៃណីរបស់ខ្លួនមិនអញ្ចឹងហើយញោមមែនទេញោមក្នុងនាមជាខ្មែររក្សាប្រពៃណីរបស់ខ្លួនទោះបីទៅដល់ចិត្តក៏ដោយឆ្ងាយក៏ដោយឯណាក៏ដោយត្រូវរក្សាប្រពៃណីរបស់ខ្លួនព្រោះអញ្ចឹងហើយបានញោមញោមសុខចិត្តមកវត្តកាត់ទាំងពេលវេលាលំបាកក្តីក៏ត្រូវតែអញ្ជើញមកបាននេះដោយសារប្រពៃណីទំលៀមទម្លាប់មែនទេញោមដល់ណាញោមដល់មែនទេបើសុខចិត្តមកណាស្លៀកពាក់ពៀនាកមាស្អីស្អីហ្នឹងបើសិនជាមិនមែនចង់រក្សាប្រពៃណីទំលៀមទម្លាប់ខ្មែរអត់ចាំបាច់ស្លៀកពាក់ពៀនាស្អីត្រឹមត្រូវក៏បានដែរតែដោយសារចង់រក្សាទំលៀមទម្លាប់បើចង់រក្សាទំលៀមទម្លាប់របស់យើងហើយបន់ភ្ជុំបិណ្ឌនេះវត្តខ្លះក៏ប្រឆាំងគ្នាជាមួយវត្តខ្លះអារឿងបោះបាយបិណ្ឌហើយមិនបោះនឹងប្រឆាំងគ្នាអញ្ចឹងវត្តដែលមិនបោះថាច្បាស់វិន័យវត្តដែលបោះថាមិនសូវច្បាស់វិន័យបើហើយដល់ទៅពេលជឿធម្មកថាធម្មកថាអង្គនេះទេថាបោះមិនបានដល់ធម្មកថាអង្គនោះទេថាបោះបានដល់ជឿលោកណាប្រកបអញ្ចឹងដូចព្រះអង្គគ្រូបញ្ជាក់ថាធម្មកថាឲ្យដល់គ្រូអញជឿគ្រូអញតែបងអត់មានជឿណាទេហើយញោមវាអាមួយពុទ្ធសាសនាមួយពុទ្ធសាសនាបែបកម្ពុជាមួយពុទ្ធសាសនាបែបថៃឡង់មួយពុទ្ធសាសនាបែបសេរីលង្កាឬក៏មីយ៉ាន់ម៉ាអីចឹងទៅពុទ្ធសាសនាមានតែប៉ុន្តែពុទ្ធសាសនាបែបកម្ពុជាផ្សេងមិនអញ្ចឹងហើយញោមឥឡូវយើងបាច់និយាយគាត់ថាពុទ្ធសាសនាបែបកម្ពុជាគាត់ថាសោធរក៏ខុសពីពុទ្ធសាសនាបែបថៃដែរអពុទ្ធសាសនាបែបកម្ពុជាបើនិយាយពីទំលៀមទម្លាប់នៃការធ្វើប្រកេនក៏របៀបផ្សេងរពីពុទ្ធសាសនាបែបថៃដែរមនុស្សស្រីស្រីថៃបើថាប្រកេនលោកអត់ឲ្យលោកប៉ះហ៎មិនអញ្ចឹងទេគ្រូអត់ឲ្យប៉ះទេតាមយន្តហោះអីថ្មធ្លាប់ហើយអត់ឲ្យប៉ះហ
អត់បានន័យថាប្រគេននោះយើងចាប់ដៃអត់ចាប់អារបស់នឹងទាត់ផ្ទាល់ដៃគាត់ទេតើដាក់នៅដល់ហ្នឹងហើយយើងយកមកវិញយើងឲ្យដូចគ្នាវាអត់ដូចហើយដល់រឿងបោះដៃបិណ្ឌហ្នឹងឲ្យវត្តផ្សេងបោះវត្តនេះមិនបោះបើទៅជារឿងឆ្លោះគ្នាមិនទៅឆ្លោះគ្នាកើតព្រោះអីយើងធ្វើដើម្បីរក្សាប្រពៃនេះវប្បធម៌របស់យើងមែនទេញោមញោមស្ដាប់ដាប់សិនទៅញោមមែនទេញោមជឿដែរបើឥឡូវយើងថាបោះបាយបិណ្ឌបោះឲ្យប្រែតប្រែតអត់បានស៊ីឡើងមកមិនកើតទេប្រែតអត់មានមេប្រឡែងប្រែតមកទេបើអត់មានទេអត់មានប្រឡែងប្រែតមកទេប្រែតអត់មានត្រូវប្រឡែងមកទេដូចលោកគ្រូខាងដើមលោកបច្ចៈហ្នឹងដើរពេញដីហ្នឹងប្រែតមកកណោហ្នឹងមកកកោកហីប្រែតអត់ចាំបាច់តលខែ100ភក្តវត្តអីបានមានប្រែតប្រឡែងមកអត់ទេប្រែតពេញដីហ្នឹងចុះហេតុអីបានយើងត្រូវថាអញ្ចឹងហេតុអីបានយើងត្រូវបោះរហូតដល់គ្រាន់តែបោះបាយបិណ្ឌនាំគ្នានិយាយថាការបោះបាយបិណ្ឌខាតសេដ្ឋកិច្ចជាតិអស់រាប់ពាន់ដុល្លាររាប់ម៉ឺនដុល្លារទូទាំងប្រទេសអូចុះគិតអីក៏គិតម្ល៉េះព្រះហើយវាខុសគ្នាណាញោមចាឥឡូវបើយើងគិតរឿងបាយបិណ្ឌប៉ុណ្ណឹងយើងមិនព្រមគិតពីរឿងមួយថ្ងៃដែលយើងចំណាយផឹកស្រាចោលគ្រប់កន្លែងមកប្រទេសហ្នឹងអស់ប្រមាណមួយថ្ងៃមែនទេញោមយើងគិតសិនយើងគិតទាំងអស់គ្នាសិនដើម្បីប្រពៃនេះវប្បធម៌តើយើងគួរមកឆ្លោះគ្នាវត្តបោះអំបោះទេគួរទេញោមវាអត់ត្រូវគួរទេចាស់ពីដើមនេះអាពូតបាយតណើបហ្នឹងអង្គុយបរៀនចៅហ៎ញោមសំបីអាកាត់តុងហ៎ញោមដែរដឹងដែរកាត់តុងអីនោះຕົງដោតលើបាយតណើបាយបិណ្ឌណាញោមយាយអង្គុយបរៀនចៅនេះកាត់អានេះកាត់អានេះទៅជាអញ្ចេះអានេះគេហៅຕົງនេះអញ្ចេះហើយរហូតដល់នីតិនពាក្យអប់រំចៅថាបញ្ជូនទៅណោតលេស្ងួតកទួតម្ដើមមកបញ្ជូនដូនតាទៅនេះជាទំលៀមទម្លាប់មិនមែនជាសាសនាប៉ុន្តែបើសិនជាយើងជាខ្មែរវាទាល់តែជួយរក្សាគ្នាហើយដល់យើងថាកុំបោះដាច់ខាតបើបោះមិនត្រូវវិន័យនាំឲ្យបាបអាហ្នឹងបានន័យថាយ៉ាងម៉េចមកអង្គុយប្រឆាំងប្រពៃនេះខ្លួនឯងយ៉ាងម៉េចយើងគ្រាន់តែគិតខ្លួនឯងមើលដឹងហើយថ្មអ្នកបួសថ្មអ្នកទេតែថ្មត្រូវតែប្រាប់ញាតិញោមថាបើសិនជាប្រពៃនេះណាល្អគួររក្សាទុកតែបើមិនល្អក៏វត្តចោលកាត់ចោលបើធ្វើទៅវាខាតធ្វើទៅគ្រោះថ្នាក់ធ្វើទៅស្លាប់មនុស្សកុំមែនទេញោមចោលទៅកុំបើធ្វើទៅស្លាប់មនុស្សអើចោលទៅតែអានេះទូទាំងពិភពលោកអត់មានអ្នកធ្វើទេបើគេឃើញធ្វើអាហ្នឹងគេដឹងតែខ្មែរតែហ្មងហើយយើងមិនបើផ្លែកជាងគេហើយមិនប្រងកាត់ចោលទៅហើយនិយាយអញ្ចឹងតែហ្មងតើបើផ្លែកពីគេតាពិភពលោកមានពីណាគេធ្វើតែអត់មានពីណាគេធ្វើទេបើរបៀបដូចថាបនឆ្លងឆ្នាំអីសតវត្សអីអានោះសបោហើយនរណាក៏ធ្វើដែរតែនេះកាត់ទុងអីធ្វើរបៀបស្អីតិចតិចនេះអត់មានណាធ្វើទេជាអតសញ្ញាណមួយថាប្រពៃនេះរបស់ខ្លួនយើងធ្វើបើខ្លាចបាបទៅបោះជុំវិញពហិយខ្លាចបាបកុំបោះឲ្យប្រឡាក់ទៅកុំគប់គ្នាពេញព្រៃអញ្ចឹងទៅមានកតោងចុងស្លឹកអីឯណាឲ្យស្រួលទៅហើយយកទៅដាក់ហ្នឹងទៅជុំវិញពហិយទៅ
ហើយរើសចេញទៅហើយហ៎ខ្ញុំមើលតាមទូរទស្សន៍គេផ្សាយមើលឃើញទេបោះបាយបិណ្ឌឃើញគេផ្សាយគ្រប់ប៉ុស្តិ៍ហ្នឹងឃើញទេតែដល់វត្តដល់វិន័យដែលនៅស្រុកខ្មែរវត្តដល់វិន័យទៅបដិសេធថានេះខុសវិន័យហើយដល់វត្តដែលលោកគិតថានេះជាប្រពៃនេះតានេះត្រូវតែរក្សាឥឡូវយើងជឿមួយណាខ្មែរមិនដឹងទេនេះថ្មែយកមកនិយាយឲ្យខ្ញុំស្ដាប់ឲ្យវិភាគមើលពុទ្ធសាសនាបែបថៃផ្សេងពុទ្ធសាសនាបែបខ្មែរផ្សេងពុទ្ធសាសនាបែបភូមិផ្សេងពុទ្ធសាសនាបែបទីបេរមងហិតតែផ្សេងទៅទៀតខុសគ្នាទៀតមែនទេញោមណាជាប់បើគិតថាបណ្ដឹងវាខាតសេដ្ឋកិច្ចជាតិម្លឹងបាយតណើបតូចតូចមួយហ្នឹងហើយកាត់តុងហើយដោតដាក់ភ្លើងទៀនញោមនៅក្មេងក្មេងថាមិនចេះតែថាទេញោមនៅក្មេងក្មេងពេលចិត្តភ្លឺម៉ោង4នេះឃើញភ្លើងទៀនដើរទៅសដៅវត្តដើរហ្នឹងញោមយាយគាត់នាំមុខចៅហើយបើយាយនឹងកូន9 10ដាក់9អ្នក10អ្នកចៅមួយមួយប្រហែលទៀតហើយព្រលឹមហ្នឹងក៏ដាស់ចៅគាត់ទៅហើយចាំមើលភ្លើងចេញពីផ្ទះគាត់ទាំងហែតម្រុំចូលដល់វត្តហើយដល់វត្តគេដាក់ទាំងហែនៅមុខព្រះហើយមើលបើប្របីនេះល្អម្លឹងហើយទៅកាត់ចៅល្មិចមែនទេញោមតែអាត្មាមិនទទួលស្គាល់ថានេះអាគប់គ្នាទេអាគប់ទេវាប្រឡាក់មែនពេញពហិមែនតែកន្លែងខ្លះគេធ្វើដាក់ធំត្រូវយកទៅដាក់ហ្នឹងស្អែកឡើងអាចារ្យគេប្រមូលចោលអស់វិញបន្តទៀតដាក់ទៀតស្អែកឡើងគេប្រមូលចោលទៀតអាហ្នឹងវាអត់មានត្រូវប្រែតមកលិតទេតែមានទំនៀមទម្លាប់មួយរបស់ព្រហ្មញ្ញសាសនាអាមាលើករឿងហ្នឹងឲ្យញោមស្ដាប់បន្តិចនៅសល់10នាទីជាងបាទព្រហ្មញ្ញសាសនាមានទម្លាប់អញ្ចេះញោមចាំស្ដាប់កាលណាតាមុនអត់ទាន់មានពុទ្ធសាសនាចូលមកស្រុកខ្មែរយើងទេកាលហ្នឹងយើងប្រើព្រហ្មញ្ញសាសនាហើយបើគេចង់ធ្វើអីឧទ្ទិសដល់អ្នកស្លាប់ណានៅក្នុងភូមិហ្នឹងឧទ្ទិសភូមិកត្រូវធ្វើពិធីបន់មួយអញ្ចឹងគេអាចមានលោកបដិគ្គាអាការគេត្រូវអញ្ជើញចាស់មើលតែចាស់ជាងគេបានយកបើក្មេងអត់យកទេមើលដល់ក្នុងភូមិហ្នឹងមានប្រមាណអាយុច្រើនជាងគេតែកៅសេរីកៅអញ្ចឹង90អាយុកៅនៅប្រមាណអ្នកថាមកភូមិហ្នឹង90នៅសល់10អ្នកអញ្ចឹងអញ្ជើញ10អ្នកហ្នឹងមកទាំងអស់អាយុ90ញោមអើយចាំស្ដាប់បន្តិចទៀតដឹងហើយយកចាស់អាយុច្រើនជាងគេហ្នឹងយកមកនេះអង្គុយលើអាសនៈអញ្ចឹងដាក់អាសនៈអញ្ចឹងហើយយើងជាអ្នកត្រូវធ្វើទៀនត្រូវគោរពគាត់ជាចាស់ប្រតិចារក្នុងភូមិហើយត្រូវមានអីឧទាហរណ៍មានអង្គមានលុយមាននំណែចំណីត្រីសាច់ត្រូវយើងជាក្មេងហ្នឹងទៅគោរពគាត់ជូនគាត់ក្នុងពេលនោះមួយទៀតក្រោយពេលដែលជូនចាស់ប្រតិចារហើយគាត់ត្រឡប់ទៅផ្ទះគាត់មានពិធីមួយទៀតគាត់ធ្វើដាក់រូបតំណាងឧទាហរណ៍ថារូបម៉ែអត់រូបថតទេប៉ុន្តែនៅសល់ក្អៅគាត់ដាក់នៅមុខហ្នឹងហើយបើម៉ែចូលចិត្តអីគេដាក់នៅដាក់ទាំងអស់ហ្នឹងម៉ែចូលចិត្តស្លោកកោដាក់កោប្រហុកដាក់ប្រហុកស្អីស្អីដាក់អីទាំងអស់នៅហ្នឹងហើយគេធ្វើពិធីសំបួងសួងគុណបនប្រតនៈត្រៃអញ្ចឹងសូមឧទាហរណ៍សំបួងសួងបារមីនេះណោះសូមអញ្ជើញតងហៅព្រលឹងម៉ែខ្ញុំមកមកហូបអានេះខ្ញុំដាក់នេះនេះជាប្របីនេះរបស់ព្រហ្មញ្ញមិនចឹងហ៎ញោមមិនចឹងហ៎ញោមហើយរឿងមកហូបយើងមើលមិនឃើញទេមែនទេញោម
មើលអត់ឃើញទេប៉ុន្តែត្រូវតែធ្វើអញ្ចឹងកាលនោះតែឥឡូវក៏គេមិចបញ្ចូលគ្នាដែរគេធ្វើអនុផ្សេងពុទ្ធសាសនាផ្សេងតែអាចចំណុចហ្នឹងក៏គេនៅឆ្លៀតធ្វើខ្លះដែរថ្ងៃសិលអីនៅដាក់ជែកនៅមុខឆ្អឹងឡើយដែរណាមែនទេញោមណាហើយបើចិនហ្មងសបោហ្មងឆេងមេងជ្រូកមួយស្ពោបស្បាបនៅមុខហ្នឹងហ្មងហើយដឹងខ្មោចម៉ែឡើងមហោបអត់ណាដឹងមិនមើលមិនឃើញដូចគ្នាមែនទេញោមណាវាកាត់ដូចគ្នាអញ្ចឹងកាត់អញ្ចឹងតែដល់ពេលសល់នេះអាចុងនេះគេហៅកតោងបាយដាអញ្ចឹងកាលណាក្រោយពេលដែលគាត់អស់ភ្លើងធុបហើយនៅសល់អាកតោងបាយដាមួយហ្នឹងគេយកឲ្យក្មេងម្នាក់យកទៅចោលនៅផ្លូវបាយជា3ឬផ្លូវបាយជា4គេដាក់ចោលហ្នឹងដាក់ចោលហ្នឹងអត់មកវិញទេត្រូវពួននៅក្បែរកពតព្រៃណាមួយទៀតពួនក្បែរកពតព្រៃហើយចាំមើលចាំមើលបើសិនជារបស់ដែលគាត់ដាក់ចោលដល់ផ្លូវហ្នឹងបើសិនជាគោវាចូលមកមុនគោចូលមកមុនមកទោះបីហូបក៏ដោយមិនហូបក៏ដោយមកគ្រាន់តែលឹករបស់យើងហ្នឹងអ្នកហ្នឹងគេសម្គាល់ម៉ែឪយើងបានទៅកើតឋានសួគ៌ហើយព្រោះគោជាយានជំនិះរបស់ព្រះឥសូរណែទៅជាអញ្ចេះទៅវិញឃើញទេញោមញោមនេះធោប្រមាញ់ម្ដងឃើញទេរបៀបអញ្ចឹងញោមប៉ុន្តែបើសិនជាឆ្កែឧទាហរណ៍ណាឆ្កែឆ្មាទាកង្កានស្អីទៀតស្អីក៏ដោយមកខុសពីគោណាគេសម្គាល់ថាម៉ែឪយើងអត់ទាន់ទៅឋានសួគ៌ទេប្រកាសជានៅហ្នឹងវល់វល់ហ្នឹងហើយអត់ទាន់ទៅណាទេឃើញទេញោមនេះជារបៀបប្រមាញ់សាសនាដល់ពេលយើងឯងខ្មែរយើងប្របាក់លីវាអត់ចេញមិនដឹងត្រូវធ្វើយ៉ាងម៉េចកាត់ប្រមាញ់ខ្លះកាត់ពុទ្ធសាសនាខ្លះចូលគ្នាយើងមើលតាំងពីដើមមកដែរចែកដាច់ទេណាចែកអត់ដាច់ទេមែនទេញោមសួរញោមអាចារ្យញោមណាស់ចែកអត់ដាច់ទេមែនទេញោមទោះបីនៅស្រុកយើងក៏ដោយស្រុកណាក៏ដោយចែកអត់ដាច់ទេមុនធ្វើបុណ្យត្រូវតែសែនក្រុងបលីសិនឃើញទេញោមចែកអត់ដាច់ទេហើយបើចំអ្នកស្រុកទលេទៀតញោមម៉ាយបាយសីចង់មឡានបើដើមជែកអបមានឋានៈអបមានឋានៈអាចារ្យចង់វល់មុខមុំចប់បុណ្យមួយមួយញោមបើដើម្បីគេខ្លះគេនៅគោរពគេនៅធ្វើអញ្ចឹងហើយដល់យើងកន្លែងខ្លះមិនសូវញ៉ៃញ៉ាយច្រើនពេកធ្វើតែបន្តិចទួចហើយចប់តែដល់ពេលយើងពិបាកកាត់មកកណាត់នេះមកកណាត់នេះចូលគ្នាអញ្ចឹងអាឥឡូវមិនបាច់យកកតុងបាយដានឹងយកទៅចោលផ្លូវបាយជា3ផ្លូវបាយជា4នេះបានយកមកវិភាគជាមួយតារោកតសោតពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតខ្លះឈរនៅលបងផ្ទះខ្លះឈរនៅណាណានោះខ្លះនៅផ្លូវបាយជា3ផ្លូវបាយអូអានឹងសនីនឹងស្តៀងគ្នាតែស្តៀងគ្នាចាប់ដើមឆ្នៃអារបស់ហ្នឹងដាក់ថាជាកតោងបាយដានាំគ្នាដាក់ចានមួយយកទៅដើរជុំវិញពហិយទៅហើយសិនមានលក្ខខណ្ឌទៀតសិន3ជុំអីណាទៀតហេហើយសិនតែមានលក្ខខណ្ឌថាត្រូវតែក្រោកមុនព្រះអរុណរះបានមកតាមពិតបើវាមកអត់ប្រយោជន៍ដល់ប្រែតសោះក៏គាត់ឲ្យកូនចៅគាត់ភ្ញាក់ពីព្រឹកដែរអានឹងភ្ញាក់ពីព្រឹកដែរក៏មកដេកស្ពឹកពេកនៅញោមណោះអើបើតែមិនអត់ប្រយោជន៍សោះមកឲ្យកូនចៅគាត់ភ្ញាក់ពីព្រឹកដែរហ្នឹងហើយហើយបើសិនជាបោះប្រែតមិនបានមកស៊ីទេតាមពិតប្រែតអត់បានស៊ីទេតែវាមានអាសត្វ
សត្វទាំងឡាយហេសុយជាញាតិរបស់យើងជាតិជាសត្វតូចតូចជាសត្វអីហ្នឹងក្រោយពេលដែលបោះហើយវាឡើងមកលិតឡើងមកអីចឹងទៅហេសុយនឹងញាតិរបស់យើងដែរមិនត្រូវប៉ាន់របស់គាត់ទៅហើយមែនទេញោមណោះឧទាហរណ៍ទេណាយើងមើលប្រែតអត់ឃើញទេអើហេសុយតាប៉ុន្តែក្នុងកម្ពីមានប្រែតមួយនោះទៀតដើរលិតរបស់ណែនេះមានប្រែតដើរលិតរបស់ទៀតដែរញោមឯងលោកគ្រូលើកមិញថាសកូនប្រែតប៉ុន្តែមានប្រែតមួយទៀតដើរលិតញោមដែរលឺដែរដែរលឺលោកទេថាខាក់ទឹកមាត់ស្ដោះផាច់ឲ្យប្រែតមួយលិតដែរលឺដែរប្រហែលទឹកមាត់ប្រែតមួយលិតជាប់ប្រហែលបាយបិណ្ឌឲ្យលិតខ្លះដែរអញ្ចឹងពេលខ្លះអនុគ្រោះទៅតាមហ្នឹងយើងកុំរបៀបដូចថាដល់ពេលខ្លាំងមែនទែនទៅកាត់អាប្រពៃនេះនឹងចោលដូចជាមិនសូវល្អនេះយោបល់ថ្មទេញោមកុំយកចិត្តទុកដាក់នេះយោបល់ថ្មគ្រាន់តែយើងយកមកវិភាគទាំងអស់គ្នាថាបើសិនជាវាខុសវាបាបបាយបាយបិណ្ឌចោលពេញព្រះវិហារបាបរៀបចំទៅកុំឲ្យបាយបិណ្ឌនឹងបាយហាយអញ្ចឹងធ្វើអាថ្មឃើញគេប្រចាំតាមទូទោះគេធ្វើស្ដូបគេធ្វើកន្លែងមួយសម្រាប់ដាក់ហើយយកមកដាក់នៅនឹងដាក់នឹងជុំវិញពហិយទៅហើយដល់ព្រលឹមឡើងអាចារ្យគេយកចេញអស់លីងស្អែកឡើងវេនថ្មីទៀតមកទៀតអញ្ចឹងឯងញោមហើយឲ្យកូននឹងអាសាកុំឲ្យដេកស្ពឹកផងឡើងជួយកាត់ឲ្យដឹងអាតុងរបៀបម៉េចគេកាត់របៀបម៉េចហើយដល់ពេលពួកបរទេសវាមកបានអីសង្កល់ឲ្យវាមើលថាបងនឹងប្រពៃនេះជាតិខ្មែរអានោះប្រពៃនេះជាតិខ្មែរសង្កល់ឲ្យមើលណែនេះឃើញទេឃើញអានេះគេចប់នឹងឃើញទេអានឹងហៅបាយបិណ្ឌអាតុងដោតនេះគេថាអញ្ចេះថាអញ្ចេះឧទាហរណ៍ណាញោមចុះបើយើងឲ្យត្រង់ភ្លឹងតាមពុទ្ធសាសនាសុទ្ធយើងថាខុសហើយប៉ុន្តែឲ្យត្រង់តាមពុទ្ធសាសនាសុទ្ធហៅអីមកអួតអាបុណ្យហ្នឹងអត់បានទេញោមហេតុអីលោកមានលោកដែរតាថៃក៏មានប្រកេនដូចគ្នាណាតើទៅសេរីលង្កាទៅឥណ្ឌាទៅភូមាអីបើចង់ប្រកេនដូចគ្នាអើគុញលាក់កសែងចាប់កូនខ្លែងបលែងកូនមន់មែនទេញោមថៃអាហ្នឹងរឿងចូលឆ្នាំរបស់គេផ្សេងថ្មនិយាយរឿងខ្ញុំបានថៃហើយខ្មែរស្រដៀងគ្នាតែគ្រាន់ថាប្រពៃណីរបស់គេវាមានអាបាញ់ទឹកមានអីវាមិនសូវល្អឯងវាផ្សេងតែរឿងជុំបិណ្ឌនេះថៃអត់មានទេមានតែមួយថ្ងៃទេលោកគ្រូមែនទេយ៉ាងណាហើយ5 10ថ្ងៃយើងគិតថាអួតគេអាកន្លែងណាដែលត្រូវអួតគេថាជា culture របស់យើងកន្លែងណាអាយ៉ានេះហូបនេះថ្មយកមកវិភាគទាំងអស់គ្នាមិនមែនថ្មនឹងនិយាយត្រូវទេតែគិតសិនពុំរបៀបគាត់ថាជុំបិណ្ឌឡើងរាប់ចង់ភ្លេចទៅហើយឆ្លោះទៅគ្នារឿងវត្តបោះបាយបិណ្ឌហើយមិនបោះបាយបិណ្ឌឆ្លោះទៅគ្នាអើឆ្លោះទៅគ្នាយល់បន្តិចយល់អញ្ចេះបន្តិចយល់អញ្ចោះឥឡូវយើងយល់បើថាយើងរបៀបតែខ្មែរទេគួររក្សាហ្នឹងរក្សាសិនទៅហើយបើវាមិនអស់លុយច្រើនទេគួរទុកទៅដើម្បីឲ្យកូនចៅបានមើលផងហើយបើវាខុសវាមិនមែនបានដល់ប្រែតហ្នឹងពេលបានលឹកបាយបិណ្ឌហ្នឹងព្រលឹមឡើងគេយើងមកវត្តតាមែនទេញោមណាយើងរៀបចង្ហាន់ផ្សេងតាមកធ្វើតែកណានទៅប្រទៀនឲ្យប្រែតនេះតារឿងបោះបាយបិណ្ឌគេឲ្យកូនចៅមើលទៅមិនចប់មែនទេញោមណាណាញោមណាហើយគឺទៅគិតមានអ្នកខ្លះគេគិតណាអ្នកអាបាយបិណ្ឌមកកញ្ចប់ហ្នឹងណាវត្តជាង4000វត្តបើគិតជាដុល្លារគ្រាន់តែខាតអស់ប្រមាណ10000ដុល្លារ5 10ថ្ងៃហ្នឹងដូចថាវាគិតហួសពេកញោមគិតហួសពេកបើយើងគិតអញ្ចឹងយើងត្រូវគិតផឹកមួយថ្ងៃអស់ប្រមាណនេះផឹកហ៎ហើយដល់15 10ថ្ងៃតើផឹកអស់ប្រមាណ
ហើយផឹកមិនមែន15 10ថ្ងៃមួយឆ្នាំទេមែនទេញោមតោះផឹកហើយហេងសុយងាប់ហេងសុយគ្រោះថ្នាក់ហេងសុយវាយប្រកັບប្រចាក់អីផ្សេងផ្សេងអញ្ចឹងយើងគួរវិភាគទាំងអស់គ្នាហើយមិនមែនឲ្យបោះបាយបិណ្ឌហើយអត់ឲ្យម៉ែឯងហូបអត់ឲ្យឪឯងហូបដូចគេនិយាយតាម Facebook ហ្នឹងមិនមែនទេមុននឹងធ្វើបាយបិណ្ឌយើងមិនគិតម៉ែឪយើងឲ្យហើយមែនទេញោមតោះគិតឲ្យហើយហើយក៏មិនមែនឲ្យបាយបិណ្ឌហ្នឹងមកឲ្យម៉ែហូបអ្មេចល្ងបន្តិចបន្តិចដាក់ស្អីបន្តិចហ្នឹងហូបអ្មេចបាយរៀបចំឲ្យស្អាតទៅហើយចាំគិតរឿងប្រែតផ្សេងទៀតទៅវាចប់ទៅកុំគិតតែប្រែតភ្លេចម៉ែឪអាហ្នឹងមិនត្រូវមែនទេញោមតោះបើនៅរស់គិតទៅហើយបើគាត់ស្លាប់ហើយណែប្រគេននឹងហាន់ប្រសងបេដាបាំងស្គូលអីសពគ្រប់អីទៅអាហ្នឹងឈ្មោះថារក្សាប្រពៃណីទាំងអស់គ្នាណែញោមណាហើយយកវិភាកសិនកុំថាថ្មនិយាយត្រូវយកគិតសិនហើយវត្តទាំងឡាយជាង4000វត្តដែលឆ្លោះគ្នាហ្នឹងដែលឆ្លោះថាអីនេះតាមវិន័យពុទ្ធសាសនាមិនដែលឃើញបោះបាយបិណ្ឌប្រែតមកបានស៊ីផងតែយើងវិភាកថាតើវប្បធម៌ប្រពៃណីរបស់យើងវានៅកន្លែងណាវានៅត្រង់ថាមានប្រសង់ដើម្បីទទួលហ្នឹងឡាវក៏មានប្រសង់ដែរថៃក៏មានដែរសរីលង្កាភូមាជប៉ុនក៏មានដែរអញ្ចឹងនៅត្រង់ហ្នឹងបើត្រង់ហ្នឹងវាអត់មានអីសម្គាល់ទេពុទ្ធសាសនាជាសាសនាសកលមែនទេញោមណាមានពុទ្ធសាសនាមែនថ្មហ្នឹងតំណាងតែសាសនាខ្មែរណាអត់ទេថ្មតំណាងសាសនាពុទ្ធគ្រប់អង្គហ្នឹងសាវកពុទ្ធគឺសកលជាប្រសង់មែនទេញោមណាតែដល់ឲ្យញោមរបៀបធ្វើជាលក្ខណៈខ្មែរមែនទេញោមមែនមែនញោមយ៉ាងឲ្យគិតទាំងអស់គ្នាហើយក៏ញោមបានមើលក្នុងនេះប្រមាណអ្នកហ្នឹងក៏ចែកកូនចៅបានស្ដាប់ហើយគិតទាំងអស់គ្នាសិនព្រោះឥឡូវនេះសំបីតែបោះបាយបិណ្ឌសំបីអាពូតស្អីស្អីហ្នឹងបាយបិទត្បូងបាយបិណ្ឌបាយបិទត្បូងអីហ្នឹងវាអត់ចេះធ្វើផងឥឡូវនេះនោះហើយចាស់បុរាណលោកថានេះអាថ្ងៃបញ្ចប់ជុំហ៎ញោមដែរលើថាបញ្ជូនដូនតាទៅស្រុកដែរទៅតលេស្ងួតកទួតម្ដាំដែរលើដែរហើយយើងក៏មិនដឹងដែរមិនដឹងដែរណាចេះបដែតចោលទៅណាទៅទៅអឺអានឹងគេស្មើនឹងជូនដូនតាទៅស្រុកហ្នឹងហើយថាអញ្ចឹងឲ្យយើងវាមានរបៀបរបស់យើងលហូតតាមរបៀបព្រំមាញ់ខ្លះពុទ្ធសាសនាខ្លះកាត់នៃយល់ហើយដែលយើងចេះតែប៉ាតណាប៉ាតណៃចេះឆ្លោះគ្នាចេះគិតមើលអាហ្នឹងក៏ពិបាកដែរគ្រាន់តែលើកជាគតិមួយប៉ុណ្ណឹងម៉ោង9គត់ប៉ុណ្ណឹងឯងសូមអនុមោទនាខុសឆ្គងយ៉ាងណាសូមប្រគុណម្ចាស់ញាតិញោមទាំងអស់អ្នកស្ដាប់នៅទីនេះនិងអ្នកស្ដាប់តាមរយៈការឡាយផ្ទាល់ក្តីសូមអភ័យទោសហើយវិភាគទាំងអស់គ្នាតើយើងគួរធ្វើយ៉ាងម៉េចនេះគ្រាន់តែជាយោបល់ទេហើយយ៉ាងណាយ៉ាងណាសូមលើកបុណ្យកុសលប្រគេនសូមទោសប្រគេនប្រគុណម្ចាស់គ្រប់អង្គជួនញាតិញោមបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា